ប្រធានាធិបតីអ៊ុយក្រែនអះអាងថាកងតរបស់លោកបានបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីយ៉ាងតិចបីគ្រឿងក្នុងការប្រយុទ្ធគ្នានៅថ្ងៃទី22ធ្នូប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរហ្សេឡែនស្គីនិងពួកមន្ត្រីរបស់លោកបានយល់ថាកងកម្លាំងតបអាការៈរបស់លោកបានបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីយ៉ាងតិចចំនួន3គ្រឿងគឺហ្សូ-30 កាលពីថ្ងៃសុក្រដែលយន្តហោះដែលត្រូវបានបាញ់ទម្លាក់នៅក្នុងទឹកធ្លាក់នៅភាគខាងត្បូងនៅក្នុងសមរភូមិភាគខាងត្បូងប្រទេសដែលអ៊ុយក្រែនចាត់ទុកថានេះជាជោគជ័យនៅក្នុងពេលដែលសង្គ្រាមចូលដល់ខែទី22ហើយនេះហើយវាជោគជ័យនៅក្នុងខណៈដែលសង្គ្រាមពាណិជ្ជសង្គ្រាមរដូវត្រជាក់យ៉ាងណាកងទ័ពរុស្ស៊ីមិនបានឆ្លើយតបចំពោះអ្វីដែលអ៊ុយក្រែនអះអាងពីការបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីហ្
ទីប្រឹក្សាអាងរបស់ក្រសួងការពារជាតិអ៊ុយក្រែនដូចនេះ មេបញ្ជាការកងទ័ពអាកាសរបស់អ៊ុយក្រែនអដាមសនីមីកូឡាអូឡេចុកបានបញ្ជាក់នៅលើបណ្ដាញទេលេក្រាមរបស់លោកដែលបានបញ្ជាក់ថាថ្ងៃនេះអស់ចាប់បំផុតដែលកងទ័ពអាកាសរបស់អ៊ុយក្រែនបាញ់ទម្លាក់រហូតដល់ទៅយន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីហ្សូ-31ដល់ទៅ3គ្រឿងក្នុងពេលតែមួយវាធ្លាក់នៅលើសមរភូមិមួយនៅភាគខាងត្បូងប្រទេស អ្នកនាំពាក្យសម្រាប់កងទ័ពអាកាសអ៊ុយក្រែនយូរីអ៊ីណាតបានពិពណ៌នាថាវាជាជោគជ័យដ៏នឹកស្មានមិនដល់របស់កងទ័ពអាកាសអ៊ុយក្រែនដែលបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីដ៏ទំនើបនេះលោកបានបញ្ជាក់ថាយន្តហោះរបស់រុស្ស៊ីហ្សូ-31នេះវាជាប្រភេទយន្តហោះទម្លាក់គ្រាប់បែកដែលមានសកម្មភាពយ៉ាងខ្លាំងវាប្រើមកលើទឹកដីអ៊ុយក្រែនប៉ុន្តែលោកបានបញ្ជាក់ថាតើរបៀបនៃការបាញ់ទម្លាក់នោះដោយរបៀបណានោះទីនៅ
គេដឹងថាប្រព័ន្ធមីស៊ីលការពារដែលការរបស់សហរដ្ឋអាមេរិកដែលផ្ដល់ជំនួយទៅឲ្យអ៊ុក្រែនគឺប៉ាត្រីយុតនេះហើយដែលបាញ់ទម្លាក់យន្តហោះរបស់រុស្ស៊ីដល់ទំនើបនេះវីដេអូឃ្លីបមួយដែលបញ្ជាក់ដោយប្រធានាធិបតីអ៊ុក្រែនវូឡូឌីមីរ ហ្សែលេនស្គីបានកោតសរសើរដល់កងកម្លាំងទ័ពអាកាសរបស់អ៊ុក្រែនដែលបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែកទំនើបមួយផងនេះរបស់រុស្ស៊ីហើយបន្តដំណឹងមកថាយន្តហោះនោះដាំក្បាលធ្លាក់នៅលើទឹកដីនៃតំបន់ខឺសិននៅភាគខាងត្បូងប្រទេសដែលយន្តហោះមួយគ្រឿងនោះវាត្រូវបានបាញ់ចំនៅពេលដែលវាហោះទៅសមរភូមិសាប៉ូរីស៊ីយ៉ាប៉ុន្តែក៏ធ្លាក់នៅតំបន់ខឺសិនផងដែរតំបន់ខឺសិននេះនៅផ្នែកភាគខាងត្រើយម្ខាងនៃទន្លេឌីប្រូគឺនៅតែគ្រប់គ្រងដោយកងទ័ពរុស្ស៊ីនៅឡើយនេះទីខណៈដែលតំបន់នេះគឺទីក្រុងមួយនេះត្រូវបានកងទ័ពអ៊ុក្រែនរុញច្រានឲ្យបាក់ទ័ពរត់ឆ្លងទៅទន្លេឌីប្រូទៅក្រោយម្ខាងនៃទន្លេនេះគឺនៅអំឡុងខែតុលាឆ្នាំ2022កងទ័ពអ៊ុក្រែនបានកំពុងតែស្វែងរកដើម្បីវាយកាន់កាប់ទីតាំងរបស់ខ្លួនពីកងទ័ពរុស្ស៊ីវិញនៅភាគម្ខាងនៃទន្លេឌីប្រូប៉ុន្តែចុងក្រោយនេះរុស្ស៊ីបើកការវាយបកធន់ធ្ងន់បំផុតដោយវាយទ័ពរបស់អ៊ុក្រែនយ៉ាងសម្បើមបំផុតដោយអន្តរាគមន៍ដោយកងទ័ពអាកាសនេះអ៊ីរ៉ាស៊ីញូជាសារព័ត៌មានមួយផងដែរដែលជាសារព័ត៌មានមានមូលដ្ឋាននៅប្រទេសរុស្ស៊ីបាននិយាយថាកងទ័ពអ៊ុក្រែនដែលបានបញ្ជាក់ដូចនេះពាក្យច្រើនតែជាការបំពងកោះថាបានប៉ុន្តែមិនហ៊ានប្រកាសថាតើការបំពងដោយរបៀបណាដូចទីយ៉ាងណាគេដឹងថាមីស៊ីលរបស់ប្រព័ន្ធការពារដែនអាកាសប៉ាត្រីយុតដែលអ៊ុក្រែនប្រើប្រាស់នៅក្នុងដៃនោះវារត់បានដល់ទៅ160គីឡូម៉ែត្រហើយវាងាយបាញ់បំផុតដល់គោលដៅទាំងឡាយណានៅពេលដែលយន្តហោះនោះឬក៏គ្រាប់ស៊ីលចំការចាប់បានរបស់ប្រព័ន្ធរ៉ាដាប៉ាត្រីយុតនោះគឺងាយបាញ់ធ្លាក់បំផុតបើទោះវានៅឆ្ងាយបំផុតក៏ដោយនោះដូចជាករណីនេះគេដឹងថាប្រព័ន្ធការពារដែនអាកាសមីស៊ីលប៉ាត្រីយុតនេះទំនើបអ៊ុក្រែនអូសចូលទៅគៀបបំផុតនៃសមរភូមិទើបបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីបានដោយជោគជ័យនេះអ្នកជំនាញផ្នែកទ័ពអាកាស Valeria Romanenko បានប្រាប់វិសុខរបស់អ៊ុក្រែនអនវិថាលោកជឿថាប៉ាត្រីយុតជាមីស៊ីលរបស់សហរដ្ឋអាមេរិកនេះហើយដែលបាញ់ទម្លាក់យន្តហោះទម្លាក់គ្រាប់បែករបស់រុស្ស៊ីនេះ
Lúc Roman Nenko ban mệnh chết tiệt thả, khả nông sở thân phục phiếp này sân khí ní. Cái đăng thả, tuập Barusi, ban chi diêm bằng ca vệ vả đòi ca tâm lạc khóc bay giang xa hai bộ phật. Một lời tí tăng, Roman con tuập Ukraine, tăng giúp tăng thay. Và tại nơi phía ní, viết đôi chia chạy đoàn ạc rõ, đại trang khóc mì xí lửa Roman Patriot, chiếc mì xí đoàn tâm nợp Roman xa rốt Amri chui tự ở Ukraine. Đại vi rút ban, rốt đoàn tư 160 km đó. Bây dân hoa nụ nơi lưu lòng hoa ạc cả đời nụ. Chúc chơi đó bỏ Ukraine đi. Ukraine bàn chặt tục tha. Viết chiếc chúc chơi nếp đâm rất đời rừng nghe. Đại sân kìm đo lùm mạng bằng phật. Hồi Rússi tay tay pra pra à vụt pra phít đi. Tay tay pra pra mì xìl ưu cơ trôn bánh sở cho tật tật đầy Ukraine nụ. Các bệnh dân kia cầm phong tay xa hai bằng phật nụ. Cứ nơi xa mở phùng phía khăn tâm bồn phía khăn cao đi hỏi. Và tin đến tập đây Volodymyr Zelensky tay tay bằng hai prap xa phó nằm bật thả. Và tu chi Rússi chiếc maha âm nạch xa phía vụt nâng dô thiết ở đời. Đầm nạc ca ni cứ Ukraine phát đầu bật đánh nông ca ca phía tất đây rồi bọc luôn. Hỏi à vậy đây Ukraine mình là thiếp tụt tốt bàn nông ca vì lúc rồi bọc bật tìm âm nạch mùi ni. Có vì à xa rạch đôi ca bật bật à vụt tùm nợp rồi bọc xa phó nằm bật đầu chi xa rốt âm lịch chế đạo đi. Chiếm mùi khí nít đi, à kẹ xe nà tất cả rồi bọc con tọp Ukraine. Ở đâm dân này, Valery Zaloniji có ban A An Pika chúc chơi đâm nạc ca thamay bùi tiết. Đây, con tọp Ukraine, miên là tập hiệp pra pra à vụt bạch chạy kết tế rồi bọc xa rốt Amrik Patriot đi. Banh tâm lạc, dân hoa chấm băng rồi bọc Rússi, đại chiến dân hoa tâm lạc rộng bài tâm lớp bọc phật đi. Patriot đi hai, đại banh tâm lạc mặt trăm tay, krop misil rồi bọc Rússi thân xa mạnh nữ tì. So bây tay misil lưu bươn lươn trên xâm lên, khinh sở, đại banh chanh vì dân hoa chăm băng mít xam sốc mùi. Rồi bọc Rússi có trai ban banh tâm lạc misil nụ phong đại. Trong cơ hội này, Rússi xa lạ bóng banh mì xì lưu bươn lươn trên xâm lên, chanh vì nì viết chăm mang rồi bọc luôn vì dân vật khám mạng từ lưu rạch thị đi kêu. Chỉ chẳng krop có trai ban, krop mì xì lưu bàn đi rồi bọc Amrik đi banh tâm lạc phong đại. Vì sân kìm, Rússi chân lên Ukraine này, chạp tăng bị thay tìm mà phải buôn công việc chân làm bị bọn mà phải bị mọc đủ. Ukraine án tha, Rússi bắt băng, dân họ chăm băng, rốt đo tơ, bay rồi mà phải bầm bay cửng. Hai ở thăm phê kết chạc, có trái bán bánh tâm lẽ bầm bay rồi mà phải bầm cửng phong đại. Rússi chỉ bật tích đo thông mùi, bật to bí giá rốt Amrik đại miên dân họ chăm băng, chân phong đại. Cứ miên rốt đo tơ, buôn bọn bì rồi chất sập cửng. Và tu chi Rússi lẽ, dân họ chăm băng, bay rồi mà phải bầm bay cương cư việt tịch thuộc bẩm phận. ប្រធានាធិបតីរុស្ស៊ី Vladimir Putin អួតអាងថាកងទ័ពរបស់ខ្លួននៅលើទឹកដីអ៊ុយក្រែននៅពេលនេះមានរហូតដល់ទៅ 72,000 នាក់ដល់រថក្រោះរថពេទ្យដែកទំភ្លឹងធំយន្តហោះចម្បាំងរបស់រុស្ស៊ីក្តីប្រព័ន្ធវិស៊ីរបស់រុស្ស៊ីក្តីនៅមានក្នុងការប្រើប្រាស់យ៉ាងសកម្មនៅឡើយនោះទីគឺមានរហូតដល់កម្ដៅសង្គ្រាមជាមួយនឹងអ៊ុយក្រែនរាប់ឆ្នាំទៅមុខទៀតក៏បានផងដែរប៉ុន្តែយ៉ាងហោចណាស់គេដឹងថារុស្ស៊ីបាត់បង់ទ័ពនៅលើសមរភូមិបើយោងតាមចារកម្មរបស់សហរដ្ឋអាមេរិកនិង អង់គ្លេសនោះគឺរុស្ស៊ីបាត់បង់ទ័ពរហូតដល់ទៅ 300,000 នាក់ប៉ុន្តែតួលេខនេះត្រូវបានរុស្ស៊ីច្រានចោលតែចាត់ទុកថាវាជាការបំផ្លើសតែប៉ុណ្ណោះរុស្ស៊ីតាមរយៈរដ្ឋមន្ត្រីការពារជាតិរបស់ខ្លួនគឺលោកស៊ីហ្គេសេស្គូបានអួតអាងថាកងទ័ពអ៊ុយក្រែនបាត់បង់រហូតដល់ទៅ 48,000នាក់ហើយបើនិយាយពីយន្តហោះចម្បាំងរបស់អ៊ុយក្រែនដែលបាត់នោះគឺជាង500,000គ្រឿងឯណោះរដ្ឋមន្ត្រីការពារជាតិរុស្ស៊ីនោះទីអ្នកវិភាគអ្នកសង្កេតការណ៍មើលឃើញថាតួលេខដែលថាអ៊ុយក្រែនបាត់បង់ទ័ពដល់ទៅជិត50,000នាក់នោះទំនងមិនឆ្លើយតបជាក់ស្ដែងនោះទីដែលប្រភពចារកម្មរបស់សហរដ្ឋអាមេរិករកឃើញថាទ័ពរបស់អ៊ុយក្រែនទំនងនឹងបាត់បង់ប្រមាណជា 130,000នាក់ខណៈដែលអ៊ុយក្រែនមានយន្តហោះចម្បាំងដែលកំពុងប្រយុទ្ធនៅលើសមរភូមិសត្វតៃជាយន្តហោះចម្បាំងសម័យសហភាពសូវៀតដែលងាយបាញ់ទម្លាក់បំផុតដោយប្រព័ន្ធការពារដែនអាកាស S-300 និង S-400របស់រុស្ស៊ី